បាទសូមស្វាគមន៍ប្រិមិត្តទាំងអស់គ្នាជាទីមេត្រីលោកគុជខេវិនអនិច្ចាប្រាងប្រាសាទអង្គរវត្តដល់បបយើងណាស់គ្មាននរណាម្នាក់អើពើកែលម្អអ្វីសោះកុំថាឡើយការមួយតងសូមបៃតស្មាព្រាមស្វត្តដីហុយនៅទីធ្លាប្រាសាទអង្គរវត្តក៏គ្មានបាទគ្មានអ្វីទៅប្រិមិត្តបាទបាទចង់ដឹងថាសាររបស់លោកគុជខេវិនបង្ហោះនៅលើបណ្ដាញសង្គមរបស់លោកយ៉ាងណានោះយើងវិញមកតាមដានខ្លឹមសារនៃព័ត៌មានលម្អិតបាទទាំងអស់គ្នាតែម្ដងប្រាសាទអង្គរវត្តគឺជាតំបន់ទេសចរដែលមានការទទួលស្គាល់បានទាំងអន្តរជាតិនិងទាំងដែលធ្វើឲ្យភ្ញៀវបរទេសក្រៅប្រទេសឲ្យមកដល់កម្ពុជាហើយមិនអាចរំលងបានត្រូវតែចូលមកទស្សនានិងថតរូបទុកជាអនុស្សាវរីយ៍ផ្កាពីថ្ងៃទី17ខែមករាឆ្នាំ2020លោកគុជខេវិនបានបង្ហោះសារបានអន់ចិត្តដែលមិនសូវមានអ្នកយកចិត្តទុកដាក់ចំពោះបរិវេណនៅក្នុងប្រាសាទខ្មែរទុកឲ្យស្មៅខ្លោចក្រៀមស្វាត់បាទលោកបានរៀបរាប់នៅក្នុងគណនី Facebook របស់ខ្លួនផ្ទាល់អូមហាបាទមហាប្រាង្គប្រាសាទអង្គរដ៏ល្បីល្បាញរបស់ខ្មែរយើងគឺត្រូវបានទទួលស្គាល់លើឆាកអន្តរជាតិរួចជាស្រេចព្រោះតែយើងរៀបចំឲ្យបានត្រឹមត្រូវបាទទៅបានហើយតែជាអនិច្ចានៃប្រាសាទបាទប្រាង្គប្រាសាទអង្គរដ៏បវរនៃយើងណាស់កុំថាឡើយការមួយតងក៏រកគ្មានមកសូមបៃតស្មៅក្រៀមស្វាត់ដីហុយក្នុងទីប្រាសាទបាទអង្គរវត្តបើចង់ឲ្យខ្មែរយើងមួយនគរជួយផុសបាទឬនិយាយកុហកថាអង្គររបស់យើងមានភាពស្រស់ស្អាតមិនដាច់ទៅលោកអើយតើអស់លោកអស់លោកដែលបាក់ភ្នែកមើលខ្លះដែរឬទេឬក៏នៅតែមើលរូបភាពស្រស់ស្អាតពី10ឆ្នាំមុនបាទបើប្រៀបធៀបទៅនឹងប្រទេសជិតខាងគ្រាន់តែតាមវត្តបាទឬតាមមាត់ព្រែកក៏គេកាប់លុយបាននិយាយលេងចាញ់ហើយយើងប្រទេសចាណាទេសចរណាមកលេងទៅលោកសុំសួរផងនេះហើយគឺជាឧស្សាហកម្មផ្សេងរបស់កម្ពុជា so unspeakable បាទបាទក្រោយពីបានធ្វើការបង្ហោះសារនោះហើយបាទក៏មានបងប្អូនជាច្រើនដូចជា friend friend របស់លោកបានបង្ហាញអារម្មណ៍លើបណ្ដាញសង្គម Facebook ថាអូនជាចាប់ណាស់បាទបងអើយទេសចរលុយចូលមួយឆ្នាំមួយឆ្នាំយកទៅណាហេតុអ្វីបានជាថែរក្សាដាំលម្អឲ្យមានសុខភាពស្រស់ស្អាតបំប្រងផងអស់ប៉ុន្មានគួរខ្មាស់ប្រទេសជិតខាងផងតើមានពេជ្រនៅក្នុងដៃហើយមិនចេះច្នៃប្រទេសគេគ្មានស្អីផងបាទសុទ្ធតែការច្នៃគ្រាន់តែដាំផ្កាក៏តែកទៀងភ្នៀវទេសចរមកកំសាន្តបានដែរពេលបាត់ភ្នៀវហើយនៅមិនទទួលស្គាល់ថាមកពីអីទៀតតែយើងជាខ្មែរផងទៅម្ដងចង់ធុញឆ្ងល់ថាគេយកលុយទៅណាមិនរៀបចំឲ្យស្អាតចឹងទើបតែឡៅទេឃើញបាទដាំដាំឈើមកអង្គរយូរហើយមិនមិនរៀបចំតំបន់អង្គរឲ្យស្អាតនិងធ្វើផ្លូវឲ្យស្អាតគ្រប់កន្លែងនៅក្នុងខេត្តនឹងបាទទៅគ្មានអ្នកណាបងមើលសម្រាមនឹងផ្លូវដីហុយនោះទេបាទនេះគឺជាសារដែលបានលើកឡើងរបស់លោកគុជខេវិនបាទក៏ដូចជាមតិរិះគន់បាទនៅក្នុងសាររបស់លោកតតែម្ដងបាទសម្រាប់ព័ត៌មាននេះដែររៀនយល់ក៏សូមបញ្ជាក់